នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីប្រិយមិត្តជាទីមេត្រីសាលារាជធានីភ្នំពេញសម្រេចឲ្យផ្អាកការលក់គ្រឿងស្រវឹងគ្រប់ប្រភេទនិងផ្អាកការទទួលអតិថិជនឲ្យចូលមកទទួលទានក្នុងភោជនីយដ្ឋានបើយោងតាមសេចក្តីជូនដំណឹងដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅរាត្រីថ្ងៃទី10ខែមេសាឆ្នាំ2021បានឲ្យដឹងថាសាលារាជធានីភ្នំពេញសម្រេចឲ្យផ្អាកការលក់គ្រឿងស្រវឹងគ្រប់ប្រភេទនិងផ្អាកការទទួលអតិថិជនឲ្យចូលមកទទួលទានក្នុងភោជនីយដ្ឋានដោយមានរយៈពេល14ថ្ងៃសេចក្តីណែនាំរបស់រដ្ឋបាលរាជធានីភ្នំពេញបានឲ្យដឹងថាស្ថិតក្នុងបរិការនៃការឆ្លងរីករាលដាលជំងឺ COVID-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈ2021និងក្នុងគោលបំណងធានាការពារអាយុជីវិតរបស់ប្រជាពលរដ្ឋសុខភាពសាធារណៈនិងសណ្ដាប់ធ្នាប់សាធារណៈដោយអនុលោមតាមច្បាប់ស្ដីពីវិធានការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 និងជំងឺឆ្លងកាចសាហាវនិងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងៗទៀតនិងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធជាធរមានរដ្ឋបាលរាជធានីភ្នំពេញបានដាក់ចេញនៅសេចក្តីសម្រេចសេចក្តីណែនាំសេចក្តីជូនដំណឹងនិងចំណាត់ការជាបន្តបន្ទាប់សំដៅកាត់ផ្ដាច់ប្រភពចម្លងនិងទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 កាន់តែធ្ងន់ធ្ងរទៅក្នុងសហគមន៍យ៉ាងណាមិញតាមរយៈការដាក់ចេញនៅវិធានការរដ្ឋបាលនិងចំណាត់ការទាំងនេះរដ្ឋបាលរាជធានីភ្នំពេញសង្កេតឃើញថាមានបងប្អូនប្រជាពលរដ្ឋភាគច្រើនមានការទទួលខុសត្រូវខ្ពស់ក្នុងការចូលរួមអនុវត្តដើម្បីលើកកម្ពស់សុខភាពសាធារណៈនិងសណ្ដាប់ធ្នាប់របៀបរៀបរយសង្គមជាពិសេសការអនុវត្តសេចក្តីសម្រេចចុះថ្ងៃទី1ខែមេសា2021ស្ដីពីការអនុវត្តវិធានការរដ្ឋបាលជាបណ្ដោះអាសន្នដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញប៉ុន្តែក៏នៅមានបងប្អូនប្រជាពលរដ្ឋនិងម្ចាស់អាជីវកម្មមួយចំនួនតូចនៅតែបន្តបំពេញគោលការណ៍ណែនាំដូចជាមិនអនុវត្តកាតព្វកិច្ចរក្សាគម្លាតលួចលាក់ប្រមូលផ្ដុំកំបាំងភ្នែកពីសមត្ថកិច្ចនឹងណាត់គ្នាជួបជុំទទួលទានគ្រឿងស្រវឹងនាំឲ្យបាត់បង់ស្មារតីផ្លេចការការពារខ្លួននិងធ្វេសប្រហែសជាមួយជំងឺ COVID-19 ដែលនេះគឺជាហានិភ័យយ៉ាងធ្ងន់ធ្ងរសម្រាប់សង្គមជាតិចា៎នៅពេលនេះសាលារាជធានីភ្នំពេញបានចេញសេចក្តីប្រកាសឲ្យផ្អាកលក់គ្រឿងស្រវឹងគ្រប់ប្រភេទរយៈពេល14ថ្ងៃហើយមួយវិញទៀតការញ៉ាំអាហារទៅតាមអាហារដ្ឋានតូបក៏ដូចជាលក់របស់ញ៉ាំផ្សេងៗគឺមិនត្រូវបានអនុញ្ញាតឲ្យចូលអង្គុយញ៉ាំដូចពីមុនឡើយគឺត្រូវតែទៅទិញហើយខ្ចប់យកមកញ៉ាំនៅផ្ទះការធ្វើបែបនេះដើម្បីកាត់បន្ថយការឆ្លងរីករាលដាលនៃជំងឺ COVID-19 កាន់តែធ្ងន់ធ្ងរនេះគឺជាវិធានការដ៏ល្អមួយសូមបងប្អូនចូលរួមទាំងអស់គ្នាដើម្បីកម្ពុជាឆាប់អស់ COVID-19 ជាពិសេសចូលរួមអនុវត្តវិធានការ3កុំ3ការពាររបស់ក្រសួងសុខាភិបាលចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា